តើអ៊ីរ៉ង់ត្រូវសងសឹកភ្លាមៗលើអ៊ីស្រាអែលនិងអាមេរិកឬក៏រងចាំលោកដូណាល់ត្រាំចេញពីសេតវិមានខ្លាកំណាចមួយនៅមជ្ឈមបូព៌ាកំពុងរងរបួសធ្ងន់ធ្ងរខ្លាកំណាចនោះគឺប្រទេសអ៊ីរ៉ង់ប្រទេសមួយនេះមិនថាឡើយគម្រាមវាយប្រហារលើប្រទេសជិតខាងខ្លួននោះទេសូម្បីមហាអំណាចសហរដ្ឋអាមេរិកក៏ប្រទេសអ៊ីស្លាមមួយនេះហ៊ានប្រឈមមុខផងដែរកាលពីព្រឹកថ្ងៃសុក្រទី27វិច្ឆិកាអ្នកវិទ្យាសាស្ត្រដ៏កំពូលម្នាក់ផ្នែកអាវុធនុយក្លេអ៊ែរមានឈ្មោះថាFakhrizadeh ត្រូវបានខ្មាន់កំភ្លើងស្ទាក់រថយន្តរបស់លោកបាញ់ប្រហារដោយបណ្ដាលឲ្យស្លាប់ទីក្រុងតេរ៉ង់បានចោទភ្លាមថាអ្នករៀបចំផែនការបាញ់សម្លាប់ដល់កំសាកធ្វើឃាតអ្នកវិទ្យាសាស្ត្ររូបនោះគឺប្រទេសអ៊ីស្រាអែលករណីនេះមេដឹកនាំអ៊ីរ៉ង់បានប្រកាសដោយសច្ចថានឹងធ្វើការសងសឹកលើប្រទេសណាទាំងអស់ដែលនៅពីក្រោយឃាតកម្មលើអ្នកវិទ្យាសាស្ត្រអាវុធប្រឡ័យលោករបស់ខ្លួនម្នាក់នេះការបាញ់សម្លាប់នេះបន្ទាប់ពីមានការសង្ស័យថារដ្ឋការរបស់លោកដូណាល់ត្រាំនិងអ៊ីស្រាអែលមានចេតនាចង់ឲ្យមានសង្គ្រាមមួយប្រាវនៅមជ្ឈមបូព៌ារវាងអ៊ីស្រាអែលនិងអ៊ីរ៉ង់មុនលោកត្រាំចាក់ចេញពីសេតវិមាននៅថ្ងៃទី20មករាឆ្នាំ2021លោកនួនបរិនជួននៅសេចក្តីប្រាយសម្រួលប្រធានាធិបតីអ៊ីរ៉ង់លោកហាសានរ៉ូហានីបានប្រកាសនៅថ្ងៃសៅរ៍ទី29វិច្ឆិកានេះថាប្រទេសរបស់លោកនឹងធ្វើការសងសឹកចំពោះប្រទេសទាំងឡាយណាដែលជាប់ពាក់ព័ន្ធឬនៅពីក្រោយនៃការវាយប្រហារសម្រាប់អ្នកវិទ្យាសាស្ត្រជាន់ខ្ពស់របស់អ៊ីរ៉ង់មួយរូបដែលជាអ្នកវិទ្យាសាស្ត្រផ្នែកអាវុធបរមាណូដែលបរិះនេះបានស្លាប់ភ្លាមៗកាលពីថ្ងៃសុក្រនៅពេលបានបញ្ជូនទៅដល់មន្ទីរពេទ្យតាមការចុះផ្សាយរបស់បណ្ដាញផ្សាយព័ត៌មានChannel News បានចុះផ្សាយនៅថ្ងៃនេះថាលោក Hassan Rouhani ជាប្រធានាធិបតីគឺជាមេដឹកនាំលំដាប់ទី2នៃសាធារណរដ្ឋអ៊ីស្លាមបានបង្ហាញឲ្យដឹងថាលោក Mohsen Fakhrizadeh គឺជាអ្នកវិទ្យាសាស្ត្រជាន់ខ្ពស់គាត់ធ្លាប់បានបម្រើការងារឲ្យកម្មវិធីនុយក្លេអ៊ែររបស់អ៊ីរ៉ង់ហើយថាបរិះនេះត្រូវបានអ៊ីស្រាអែលចាត់ទុកថាជាបិតានៃអ្នកវិទ្យាសាស្ត្រអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់ហើយត្រូវបានអ៊ីស្រាអែលនេះតាមប្រមាញ់ធ្វើឃាតជាច្រើនឆ្នាំមកហើយអ្នកជំនាញកម្ពុជាផ្នែកវិទ្យាសាស្ត្រអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់ម្នាក់នេះត្រូវបានធ្វើឃាតតាមរយៈការវាយប្រហារទៅលើរថយន្តរបស់លោកនៅក្បែរទីក្រុងអាប់សាតភាគខាងជើងប្រទេសនៅពេលនោះក្រសួងការបរទេសរបស់អ៊ីរ៉ង់បានចេញសេចក្តីថ្លែងការណ៍ថាលោក Fakhrizadeh បានរងរបួសធ្ងន់ធ្ងរនៅពេលដែលក្រុមវាយប្រហារបានស្ទាក់រថយន្តរបស់លោកហើយវាយប្រហារយ៉ាងសន្ធោសន្ធៅតែម្ដងហើយបានប៉ះទង្គិចគ្នាជាមួយនឹងក្រុមសន្តិសុខការពាររូបលោកទៀតផងសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិអ៊ីរ៉ង់បានបញ្ជាក់ទៀតថាអ្នកវិទ្យាសាស្ត្ររូបនេះក្រោយមកបានបាត់បង់ជីវិតដោយសារតែស្ថានភាពរបួសធ្ងន់ធ្ងរពេកតាមសេចក្តីថ្លែងការណ៍នេះលោក Mohsen Fakhrizadeh ត្រូវបាននាយករដ្ឋមន្ត្រីអ៊ីស្រាអែល Benjamin Netanyahu ឲ្យរហស្សនាមថាជាបិតានៃអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់ដ៏កំពូលបំផុតមុនការវាយប្រហារទៅលើអ្នកវិទ្យាសាស្ត្រផ្នែកអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់ដ៏កំពូលនេះស្ថានភាពនៅមជ្ឈមបូព៌ាហាក់ដូចជាតានតឹងរួចទៅហើយនៅពេលនោះរដ្ឋការរបស់លោក Donald Trump បានប្រមានថានឹងធ្វើការវាយប្រហារទៅលើរោងចក្រឬការដ្ឋាននៃការស្ថាបនាអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់ឲ្យបានមុនលោក Donald Trump ចាក់ចេញពីសេតវិមានប្រមាណថ្ងៃក្រោយមកស្រាប់តែរដ្ឋមន្ត្រីការបរទេសអាមេរិក Mike Pompeo បានមកធ្វើទស្សនកិច្ចនៅមជ្ឈមបូព៌ាដោយបានទៅជួបនាយករដ្ឋមន្ត្រីអ៊ីស្រាអែល Benjamin Netanyahu ក្នុងជំនួបនោះហើយដែល Mike Pompeo លើកទឹកចិត្តឲ្យអ៊ីស្រាអែលទប់ទល់ឲ្យបានចំពោះឥទ្ធិពលវិទីនៃប្រទេសអ៊ីរ៉ង់មកលើតំបន់មជ្ឈមបូព៌ាហើយថាអាមេរិកនៅតែពីក្រោយអ៊ីស្រាអែលជាប់ជានិច្ចទូកលៈទេសៈណាក៏ដោយភ្លាមនោះលោក Mike Pompeo ក៏បានទៅធ្វើទស្សនកិច្ចដោយបានជួបមហាក្សត្រអារ៉ាប៊ីសាអូឌីក្នុងជំនួបនោះក៏លោក Mike Pompeo លើកទឹកចិត្តឲ្យប្រទេសអ៊ីស្លាមដ៏ធំមួយនេះនៅតែបន្តចងសម្ព័ន្ធភាពជាមួយអាមេរិកឲ្យបានរឹងមាំបំផុតហើយត្រូវតែសាមគ្គីគ្នាជាមួយនឹងប្រទេសអ៊ីស្រាអែលមិនបានប្រមាណម៉ោងផងស្រាប់តែនាយករដ្ឋមន្ត្រីអ៊ីស្រាអែល Netanyahu បានឡើងយន្តហោះយ៉ាងស្ងប់ស្ងាត់បានជួបជាមួយនឹងមហាក្សត្ររបស់អារ៉ាប៊ីសាអូឌីនោះតែម្ដងក្នុងស្ថានភាពនេះក៏កើតមានរឿងបែបនេះកើតឡើងផងដែរតើប្រទេសណាដែលប្រទេសអ៊ីរ៉ង់ដៅគោលដៅថាជាប្រទេសដែលជាប់ពាក់ព័ន្ធនឹងមរណភាពរបស់លោក Fakhrizadeh នោះគ្រប់មេដឹកនាំរបស់អ៊ីរ៉ង់ទាំងអស់រួមទាំងមេដឹកនាំកម្ពុជាផុតលេងអាយ៉ាតូឡាខេមេនីបានហៅថាវាជាការបង្កឲ្យមានសង្គ្រាមយ៉ាងពិតប្រាកដហើយថាអ៊ីរ៉ង់ពិតជាសងសឹកទៅលើប្រទេសបច្ចាមិត្តរបស់ខ្លួនជាពុំខានហើយថាវាគ្មានអ្វីក្រៅពីអ៊ីស្រាអែលនិងអាមេរិកនោះទេ
គឺដូចនឹងប្រធានាធិបតី Hassan Rouhani បានចោទអ៊ីស្រាអែលដូចនេះដែរមិនថាឡើយមេដឹកនាំពីររូបនេះទេមេដឹកនាំផ្សេងៗទៀតក៏ចោទទៅលើអ៊ីស្រាអែលផងដែរព្រោះថាអ៊ីស្រាអែលបានដៅមុខសញ្ញាខ្លាំងបំផុតនៃការសម្លាប់អ្នកវិទ្យាសាស្ត្រអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់ម្នាក់នេះជាច្រើនឆ្នាំមកហើយមានការព្រួយបារម្ភថាបើមានការសងសឹកក្នុងរូបភាពណាមួយអាចនឹងបង្កឲ្យមានសង្គ្រាមនៅមជ្ឈិមបូព៌ាតែបែបណាក៏ដោយមានការរំលឹកឡើងវិញអំពីអ៊ីរ៉ង់ដែលសងសឹកភ្លាមទៅលើផលប្រយោជន៍របស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់បន្ទាប់ពីមេទ័ពរបស់ខ្លួនម្នាក់គឺឧត្តមសេនីយ៍កាសែមសូលៃមេនីបានស្លាប់ដោយសារការបាញ់ប្រហារដោយយន្តហោះដ្រូនរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី3មករាឆ្នាំ2020ហើយពីនោះអ៊ីរ៉ង់ប្រកាសសងសឹកសហរដ្ឋអាមេរិកដោយដាច់ខាតត្រូវតែសងសឹកមុនការសងសឹកពិធីបុណ្យសពនិងហែសពលោកឧត្តមសេនីយ៍សូលៃមេនីបានធ្វើឡើងនៅទីក្រុងតេរ៉ង់យ៉ាងសម្បើមណាស់ពេលនោះគឺប្រជាជនអ៊ីរ៉ង់ភាគច្រើនដែលមាននិន្នាការទៅរករដ្ឋាភិបាលបច្ចុប្បន្ននេះបានចូលរួមបន្សពនោះយ៉ាងសម្បើមកកហើយបានស្រែកកោតទោសសហរដ្ឋអាមេរិកខ្លាំងក្លាបំផុតសូម្បីតែមេដឹកនាំកម្ពុជារបស់អ៊ីរ៉ង់អាយ៉ាតូឡាខេម៉ានីក៏បានគម្រាមសហរដ្ឋអាមេរិកផងដែរស្រាប់ដល់ថ្ងៃទី8មករាគឺមិនដល់មួយសប្តាហ៍ទេស្រាប់តែមានការវាយសងសឹកពីសំណាក់អ៊ីរ៉ង់តែម្ដងដោយអ៊ីរ៉ង់បានប្រើប្រាស់កំជ្រួចវងហើយកំជ្រួចដែលមានវងប្រតិបត្តិការឆ្ងាយបាញ់ទៅលើគោលដៅទាំងឡាយរបស់សហរដ្ឋអាមេរិកនៅប្រទេសអ៊ីរ៉ាក់គឺបាញ់សម្ដៅទៅលើស្ថានទូតសហរដ្ឋអាមេរិកប៉ុន្តែទោះជាក្របកំជ្រួចធ្លាក់ដូចទឹកភ្លៀងក៏ដោយប៉ុន្តែពុំមានសេចក្តីរាយការណ៍ណាមួយថាកងទ័ពអាមេរិកស្លាប់បាត់បង់ជីវិតនោះទេនេះជាការសងសឹកយ៉ាងពិតប្រាកដរបស់ប្រទេសអ៊ីរ៉ង់ដោយសារតែមរណភាពនៃមេទ័ពរបស់ខ្លួនដ៏កំពូលម្នាក់បានស្លាប់ដោយសារយន្តហោះដ្រូនរបស់សហរដ្ឋអាមេរិកបាញ់សម្លាប់នោះចុះចំណែកមរណភាពរបស់អ្នកវិទ្យាសាស្ត្រអ៊ីរ៉ង់ម្នាក់នេះតើមានអ្វីត្រូវសងសឹកទៅលើសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលដោយរបៀបណាឥឡូវនេះឃើញថាស្ថានភាពនៅក្នុងប្រទេសអ៊ីរ៉ង់គឺឡើងកម្ដៅជាខ្លាំងបាតុកររាប់ពាន់រាប់ម៉ឺននាក់បានចេញដើរតាមដងផ្លូវនៅទីក្រុងតេរ៉ង់ដោយពួកគេស្រែកអាក្រួសកោតទោសសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលហើយបាតុករបានដិតទង់ជាតិរបស់សហរដ្ឋអាមេរិកនិងអ៊ីស្រាអែលទៀតផងម្នាក់សុទ្ធតែបានប្រកាសថាមានការសោកស្ដាយចំពោះអាយុជីវិតអ្នកវិទ្យាសាស្ត្ររបស់ខ្លួនម្នាក់នេះហើយបានរុញឲ្យមានការសងសឹកទៅលើប្រទេសអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកបាតុករភាគច្រើនសុទ្ធតែជានិស្សិតមកពីសាកលវិទ្យាល័យនានាដែលមានទាំងក្រុមពួកឆ្មាំបដិវត្តន៍ទៀតផងបាតុករមិនត្រឹមតែដិតទង់ជាតិសហរដ្ឋអាមេរិកនោះទេគឺបាតុករបានដិតរូបថតរបស់ប្រធានាធិបតី Donald Trump ទៀតផងបាតុកម្មមិនត្រឹមតែកើតមាននៅក្នុងទីក្រុងតេរ៉ង់នោះទេត្រូវបានរាយការណ៍មកថាបានកើតនៅទីក្រុងតូចៗទៀតនៅពីពេញប្រទេសអ៊ីរ៉ង់ម្ដងពេលនេះអ៊ីស្រាអែលពុំបានប្រកាសថាខ្លួនត្រូវទទួលខុសត្រូវចំពោះមរណភាពរបស់អ្នកវិទ្យាសាស្ត្រអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់ម្នាក់នេះទេគ្រាន់តែនាយករដ្ឋមន្ត្រីអ៊ីស្រាអែល Netanyahu បានប្រាប់អ្នកសារព័ត៌មានថាអ៊ីរ៉ង់ជាប្រទេសបង្កហានិភ័យខ្លាំងណាស់នៅមជ្ឈិមបូព៌ាជាប្រទេសដែលបង្ករឿងរ៉ាវជ្រិតបំផុតនៅមជ្ឈិមបូព៌ាដែលអ៊ីស្រាអែលបានចាត់ទុកថាជាប្រទេសកាងខ្លាំងជាងគេហើយជាប្រទេសដែលធ្វើបាបប្រទេសទុនខ្សោយដោយសារតែមរណភាពអ្នកវិទ្យាសាស្ត្ររបស់ខ្លួនរូបនេះសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់បានរត់ទៅប្តឹងអង្គការសហប្រជាជាតិជាបន្ទាន់តំណាងរបស់ខ្លួនម្នាក់នៅប្រចាំនៅអង្គការសហប្រជាជាតិបានដាក់លិខិតភ្លាមៗទៅកាន់អគ្គលេខាធិការអង្គការសហប្រជាជាតិអង់តូញ៉ូ គូតេរ៉េសនិងប្រធានក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិសម្រាប់ខែវិច្ឆិកានេះមកដល់ពេលនេះអគ្គលេខាធិការអង្គការសហប្រជាជាតិតាមរយៈអ្នកនាំពាក្យរបស់ខ្លួនបានសម្ដែងការសោកស្ដាយជាខ្លាំងហើយបានអំពាវនាវទៅឲ្យភាគីពាក់ព័ន្ធទាំងអស់ជាពិសេសគឺសាធារណរដ្ឋអ៊ីស្លាមឲ្យអត់ធ្មត់បំផុតតាមដែលអាចធ្វើទៅបានមិនទាន់មានការកោះប្រជុំភ្លាមៗរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិរឿងនេះទេតែយ៉ាងណាក៏ដោយសំណួរជាច្រើនបានសួរថាតើអ៊ីរ៉ង់សងសឹកសហរដ្ឋអាមេរិកនិងសងសឹកទៅលើអ៊ីស្រាអែលដោយវិធីណាយើងឃើញហើយថានៅពេលដែលអ៊ីរ៉ង់សងសឹកមេតរបស់ខ្លួនម្នាក់ត្រូវបានបាញ់សម្លាប់ដោយយន្តហោះដ្រូនសហរដ្ឋអាមេរិកនោះគឺអ៊ីរ៉ង់
បានសងសឹកដោយប្រើប្រាស់កំជ្រួចវងនិងកំជ្រួចវងប្រតិបត្តិការឆ្ងាយបាញ់ទៅលើផលប្រយោជន៍របស់អាមេរិកនៅអ៊ីរ៉ាក់រាប់សិបគ្រាប់ឯណោះគឺបាញ់ទាំងព្រឹកព្រលឹមតែម្ដងពីនោះគេថារដ្ឋការរបស់លោកដូណាល់ត្រាំស្ថិតនៅក្នុងភាពច្របូកច្របល់ប្រុងវាយតបវិញប៉ុន្តែស្ថិតក្នុងការទប់ស្ថានភាពបានគឺមិនប៉ះទង្គិចអ្វីកើតឡើងទីបែបនេះគេអាចគិតថាអ៊ីរ៉ង់ពិបាកនឹងសងសឹកទៅលើសហរដ្ឋអាមេរិកដូចមុនទៀតណាស់ដោយសារតែផលប្រយោជន៍របស់អាមេរិកនៅអ៊ីរ៉ាក់ពិតជាមានមែនប៉ុន្តែគោលដៅដែលប្រធានាធិបតីអ៊ីរ៉ង់និងមេដឹកនាំកម្ពុជារបស់អារ៉ង់បានចោទច្រើនណាស់ទៅលើអ៊ីស្រាអែលទោះបីដឹងថាអាមេរិកនៅពីក្រោយរឿងនេះក៏ដោយនោះហើយណាមួយទៀតកងទ័ពអាមេរិកនៅអ៊ីរ៉ាក់ក៏ដកចេញសឹងតែអស់ទៅហើយនៅពេលនេះបើសិនបើអ៊ីរ៉ង់សងសឹកទៅលើអាមេរិកទៅលើផលប្រយោជន៍អាមេរិកហើយបែរជាបាញ់ទៅលើនាវាចម្បាំងរបស់អាមេរិកនៅឈុំសមុទ្រប៉ែកឬក៏ទៅលើផលប្រយោជន៍អាមេរិកនៅមជ្ឈមបូព៌ាអាមេរិកអាចនឹងឆ្លើយតបដោយវាយប្រហារត្រឡប់ទៅវិញហើយពេលនោះគេសួរថាតើប្រធានាធិបតីដូណាល់ត្រាំនៅពេលដែលគាត់ជិតចាក់ចេញពីសេតាវិមានគាត់មានអំណាចដោយប្រធានាធិបតីពេញច្បាប់ដែរទេបែបណាក៏ដោយប្រធានាធិបតីអាមេរិកបច្ចុប្បន្ននេះមិនមែនជាប្រមុខរដ្ឋស្ដីទីនោះទេគឺជាប្រធានាធិបតីចាំផ្ទះគឺប្រធានាធិបតីដែលមានអំណាចពេញលេញក្នុងការបញ្ជាកងទ័ពអាមេរិកវាយប្រហារទៅលើប្រទេសណាមួយដែលចាត់ទុកថាជាការបំផ្លាញផលប្រយោជន៍អាមេរិកឬក៏វាយលុកមកលើផលប្រយោជន៍របស់អាមេរិកមិនតែប៉ុណ្ណោះប្រធានាធិបតីចាំផ្ទះនេះអាចបញ្ជាប្រើប្រាស់អាវុធធ្ងន់ធ្ងរទៅលើសត្រូវរបស់ខ្លួនទៀតផងដូច្នេះហើយបានជាឥឡូវនេះឃើញថាយន្តហោះ B-52 របស់អាមេរិកបានទៅដាក់ពង្រាយនៅមូលដ្ឋានតរបស់វានៅប្រទេសខ្វាតាហើយមិនតែប៉ុណ្ណោះអាមេរិកបានបញ្ជូនយន្តហោះចម្បាំងប្រភេទ F-16 ជាច្រើនគ្រឿងថែមទៀតទៅប្រទេសអ៊ីស្រាអែលដែលទាំងអស់នេះសុទ្ធតែជាការត្រៀមដើម្បីសង្គ្រាមប្រសិនបើមានការវាយលុកសន្ធោសន្ធៅណាមួយចេញពីប្រទេសអ៊ីរ៉ង់នោះនេះសម្រាប់សហរដ្ឋអាមេរិកចំណែកឯអ៊ីស្រាអែលវិញតើអ៊ីរ៉ង់អាចសងសឹកអ៊ីស្រាអែលបែបណាអ៊ីស្រាអែលជាប្រទេសនៅមជ្ឈមបូព៌ាជាប្រទេសភូមិផងនៅក្នុងតំបន់តែមួយរបស់អ៊ីរ៉ង់រាល់ដែលអ៊ីស្រាអែលធ្វើការវាយប្រហារទៅលើផលប្រយោជន៍របស់អ៊ីរ៉ង់នៅប្រទេសសេរីក្តីឬក៏នៅប្រទេសណាផ្សេងក្តីក៏រកឃើញអ៊ីរ៉ង់វាយប្រហារត្រង់ទៅលើអ៊ីស្រាអែលម្ដងណានោះទេគឺរយៈពេលប្រមាណឆ្នាំមកនេះដែលជាការកត់សម្គាល់នោះសូម្បីតែកងទ័ពអ៊ីរ៉ង់នៅលើទឹកដីសេរីក៏ត្រូវបានកងទ័ពរបស់អ៊ីស្រាអែលប្រើប្រាស់យន្តហោះបាញ់កំទេចផងដែរគឺពុំឃើញអ៊ីរ៉ង់វាយប្រហារដោយផ្ទាល់ទៅលើទឹកដីអ៊ីស្រាអែលនោះទេគ្រាន់តែអ៊ីរ៉ង់ខ្ចីដៃនៃប្រទេសជិតខាងវាយប្រហារតែប៉ុណ្ណោះម្ដងនេះប្រសិនបើអ៊ីរ៉ង់បើកវាយប្រហារសងសឹកផ្ទាល់ទៅលើអ៊ីស្រាអែលពិតណាស់សង្គ្រាមរវាងអ៊ីរ៉ង់និងអ៊ីស្រាអែលពិតជាផ្ទុះឡើងព្រោះគេដឹងថាអ៊ីស្រាអែលជាមហាមិត្តរបស់សហរដ្ឋអាមេរិកជាប្រទេសខ្លាំងនៅមជ្ឈមបូព៌ាដែលពុំដែលចុះញោមអ៊ីរ៉ង់ម្ដងណានោះទេសូម្បីតែដឹងថាអ៊ីរ៉ង់មានអាវុធនុយក្លេអ៊ែរក៏អ៊ីស្រាអែលពុំខ្លាចញញើតដែរអ៊ីស្រាអែលតែងតែគម្រាមធ្វើសង្គ្រាមជាមួយអ៊ីរ៉ង់ជានិច្ចហើយរយៈពេលចុងក្រោយនេះឃើញថាអ៊ីរ៉ង់ហាក់ដូចជាអត់ធ្មត់ខ្លាំងណាស់ជាមួយនឹងអ៊ីស្រាអែលបើអ៊ីរ៉ង់វាយប្រហារត្រង់ទៅលើអ៊ីស្រាអែលពិតណាស់សង្គ្រាមផ្ទុះនៅមជ្ឈមបូព៌ាពេលនោះហើយដែលសហរដ្ឋអាមេរិកឬក៏អ៊ីស្រាអែលចាប់ដៃគ្នាជាមួយនឹងប្រទេសផ្សេងទៀតដែលរងគ្រោះកន្លងមកដោយសារតែការវាយប្រហាររបស់អ៊ីរ៉ង់នោះក៏អាចនៅជាមួយនឹងអ៊ីស្រាអែលផងដែរពេលនោះអ៊ីរ៉ង់អាចក្លាយជាប្រទេសឯកោហើយត្រូវបានរុំព័ទ្ធដោយការវាយប្រហារពីប្រទេសជិតខាងបែបណាក៏ដោយអ៊ីរ៉ង់នៅមានរុស្ស៊ីនៅពីក្រោយដ៏ធំរបស់ខ្លួនផងដែរយ៉ាងណាក៏ដោយមានការចោទសួរថាតើអ៊ីរ៉ង់អាចវាយប្រហារសងសឹកទៅលើសហរដ្ឋអាមេរិកឬទៅលើអ៊ីស្រាអែលក្នុងអន្តរកាលរបស់លោកដូណាល់ត្រាំដែលកំពុងមានអំណាចពេញដៃឬក៏ត្រូវរងចាំការចាក់ចែងពីសេតវិមានរបស់លោកដូណាល់ត្រាំហើយការវាយប្រហារនេះអាចឆាប់ឬក៏ដូចម្ដេចតើពិភពលោកត្រូវធ្វើដូចម្ដេចដើម្បីទប់ស្កាត់សង្គ្រាមអ៊ីរ៉ង់និងអ៊ីស្រាអែលមកដល់ពេលនេះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិពុំទាន់ឃើញបើកិច្ចប្រជុំរបស់ខ្លួនពិសេសណាដើម្បីនិយាយអំពីការព្រួយបារម្ភខ្លាចក្រែងអ៊ីរ៉ង់វាយប្រហារទៅលើអ៊ីស្រាអែលនោះទេគឺពុំទាន់ឃើញនោះទេគ្រាន់តែអគ្គលេខាធិការអង្គការសហប្រជាជាតិបានចេញសេចក្តីអំពាវនាវសូមឲ្យភាគីទាំងអស់ជាយាមអត់ធ្មត់ឲ្យបានខ្លាំងក្លាបំផុតប៉ុន្តែសម្រាប់សហភាពអឺរ៉ុបប្រទេសផ្សេងទៀតពុំទាន់ឃើញចេញសេចក្តីថ្លែងការណ៍នោះទេហើយសូម្បីតែរុស្ស៊ីចិនជាមហាមិត្តរបស់អ៊ីរ៉ង់ក៏ពុំទាន់ឃើញចេញសេចក្តីថ្លែងការណ៍អ្វីផង
ដែរទំនងរឿងនេះពិភពលោកគិតថាប្រហែលជាអ៊ីរ៉ង់អាចសងសឹកអ៊ីស្រាអែលក្នុងកម្រិតតូចមួយឬក៏សងសឹកទៅលើសហរដ្ឋអាមេរិកក្នុងកម្រិតទូចមួយដែលពុំអាចមានសង្គ្រាមសន្ធោសន្ធៅផ្ទុះឡើងនៅមជ្ឈមបូព៌ានោះទេតែបែបណាក៏ដោយគឺជាការមើលស្រាលស្ថានភាពក៏ថាបានមរណភាពរបស់អ្នកវិទ្យាសាស្ត្រអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់ Fabrice Sadeh មានអ្វីដែលត្រូវធ្វើឡើងសម្រាប់ប្រធានាធិបតីថ្មីអាមេរិក Joe Biden មរណភាពរបស់អ្នកវិទ្យាសាស្ត្រអ៊ីរ៉ង់ម្នាក់នេះដូចជាការផ្ដល់ជំនួនមួយទៅឲ្យលោក Joe Biden ដែលអ៊ីស្រាអែលជាអ្នកស្ថាបនាឡើងហើយជំនួននេះនាំឲ្យ Joe Biden គិតថាលោក Donald Trump បានត្រួសត្រាយផ្លូវសម្រាប់រូបលោកមួយជំហានទៅហើយក្នុងការបំបត្តិមេវិទ្យាសាស្ត្រដ៏កម្ពុជាជាអ្នកច្នៃប្រឌិតអាវុធនុយក្លេអ៊ែរសម្រាប់ប្រទេសអ៊ីរ៉ង់ប៉ុន្តែវាក៏ជាការផ្ដើមឲ្យលោក Biden ពិបាកក្នុងការវិលត្រឡប់ទៅវិញទៅរកកិច្ចព្រមព្រៀងអាវុធនុយក្លេអ៊ែរជាមួយនឹងអ៊ីរ៉ង់នៅឆ្នាំ2015ដែលជាកេរដំណែលរបស់អតីតប្រធានាធិបតី Barack Obama ហើយពេលនោះលោក Joe Biden ខ្លួនលោកផ្ទាល់ក៏ជាអនុប្រធានាធិបតីផងដែរប៉ុន្តែកិច្ចព្រមព្រៀងនេះត្រូវបានរដ្ឋការរបស់លោក Donald Trump ដកខ្លួនចេញគឺនៅពេលដែលរដ្ឋការរបស់លោក Donald Trump ចាត់ទុកថាវាគ្រាន់តែជាល្បែងរបស់សាធារណរដ្ឋអ៊ីស្លាមមានកិច្ចព្រមព្រៀងនេះដើម្បីកែច្នៃអាវុធប្រឡាយលោកបន្តទៀតតែប៉ុណ្ណោះហើយក្រោយមករដ្ឋការរបស់លោក Donald Trump បានដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរទៅលើរបបនៅអ៊ីរ៉ង់បច្ចុប្បន្ននេះទាំងនេះហើយគឺជាឧបសគ្គដែលលោក Biden គួរត្រឡប់ទៅរកកិច្ចព្រមព្រៀងនេះឡើងវិញឬក៏ដូចម្ដេចតែលោក Joe Biden ត្រូវតែដកទណ្ឌកម្មទាំងស្រុងពីអ៊ីរ៉ង់ឬក៏បន្ថែមទណ្ឌកម្មទៀតគឺអ្វីៗវានឹងកើតមាននៅពេលដែលលោក Joe Biden ចូលកាន់តំណែងនៅថ្ងៃទី20មករាឆ្នាំ2021ខាងមុខនេះដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info